មិត្តនេះជានំក្រៀបបាទនំបុរាណយើងចង់បាត់ហើយយើងខកឃើញគេទូយូរយូរឃើញទូលក់មកអើយមួយឥឡូវឃើញឯបងស្រីគាត់អាំងលក់តែម្ដងបាទនេះនៅមុខវត្តតែទឹកវិលស្រុកស្អាងស្រុកស្អាងខេត្តកដាលយើងបាទនេះឥឡូវគាត់អាំងគេអាំងអញ្ចឹងបើមិត្តមិនមែនស្រួលទេគាត់បានមួយមួយយកមកនេះហ្នឹងលឿងក្តៅបវលជាប់បាទមើលបាទខ្ញុំបាទប្រកាសឲ្យមើលមើលបាទវាភ្នំបុរាណយើងចង់បាត់បង់អស់ហើយដូនតាយើងឥឡូវគេលែងចង់ញ៉ាំអាហ្នឹងគេទៅអីណាទំនើបតំណាំងគេបាទគេនេះប្រិមត្តមើលបាទនេះគឺការអាំងរបស់គាត់ចាំមើលតិចតិចខ្ញុំសួរគាត់បន្តិចខ្ញុំសួរគាត់បន្តិចចាំមើលបាទបាទបាទអត់មិនបងប្រកសិញហើយនំក្រៀបបាទនំក្រៀបមួយបាទមួយមួយទៅចូលទូមួយបាទទូគាត់ចូលតិញមើលស្អាតមើលអាហ្នឹងយើងឡើងឡើងឃើញយូរអីមិនស្អីឃើញមានទេយូរយូរឃើញម្ដងហ្នឹងទៅចូលអីមួយបាទនេះបីបាទយើងមិនសូវបានឃើញទេប្រិមិត្តមិនសូវបានឃើញអ្នកដែលផលិតបាទអ្នកដែលផលិតអត់ឃើញទេបាទដល់អាំងមុនតូចដល់ធំទៅលីកទៅរីកទៅបាទអានេះនំហៅនំរីកបាទសំខ្ញុំដើរនៅភ្នំពេញអត់ដែលឃើញគេអ្នកផលិតចឹងទេប្រិមិត្តបាទតែមកឃើញនៅស្រុកស្អាងយើងនេះវត្តទឹកវិលនេះបាទឃើញបងត្រីម្នាក់កំពុងអាំងបាទគាត់ទិញអឺចិត្តយកយក10ទៅចាំយកចែកគ្នាញ៉ាំចាំបងឲ្យលុយឲ្យយកលុយនេះវិញយក10អឺយក10យកលុយវិញចាំបងឲ្យលុយគាត់មិនមិនតែគាត់តូចទេបាទយកចែកគេភ្លក់មើលបើមិនសាយតូចទេប្រិមត្តមកទូជាដល់ពេលត្រូវភ្លើងវារីកធំហ្នឹងគេទេហ្នឹងបាទត្រូវភ្លើងវារីកធំទៅធំទៅទូទេប្រប៉ុនបាទដៃទេហើយចាំមើលខ្ញុំសួរគាត់មើលអាវិធីធ្វើយ៉ាងម៉េចបានទៅជាម្សៅវារីកមានឡើងពីមុននឹងធ្លាប់លឺម្ដងហើយនៅខាងព្រៃវែងគាត់និយាយបាទឥឡូវមិនបានឃើញគាត់អាំងផ្ទាល់គឺគាត់ទូចានលក់ពេលនេះឃើញគាត់អាំងផ្ទាល់លក់តែម្ដងហ្នឹងហើយបានទៅត្រឡប់ជាប់រហូតកដាភ្លើងក្ដៅព្រៃមិត្តមិនស្រួលម៉ានទេណាបាទលក់នំនេះមកអត់ស្រួលម៉ានទេក្ដៅជាប់បាទបែកញើសហូញើសអេមិនមែនឃើញទេបាទអឺធំអីធំបាទណាអាហ្នឹងស្រួយឈ្ងុយចាំតបញ៉ាំមួយកាសស្រួយហ្នឹងស្រួយហ្នឹង
ប្រែមកគេនេះបាទមកតោទៅហ្នឹងហើយចាំតោទៅអីវិញចាំតោឲ្យស្គាល់ដែរអឺស្ដៅស្គាល់ស្គាល់ផ្លែចិត្តហ្នឹងតែមិនមើលហើយតែជាតិខ្ញុំសុំសួរគាត់ពីវិធីធ្វើហើយការគ្រឿងផ្សំយ៉ាងម៉េចខ្លះហើយរយៈពេលប្រមាណតម្រាប់មកបានគាត់យកមកអាំងលក់នឹងទៀតបាទមែនបាទក្តៅគាត់ក្តៅជាប់ប្រិមត្តអើយអើណាក្តៅភ្លើងឆេះពីមុខជាប់គាត់មិនគាត់អត់ទេចំហុយបាយអូបាយបាយបានមកដល់ស្គងស្គងយោអសុនអូយោអសុនអត់ទេក៏តោះអត់មានទីតែគាត់មកអសុនហើយដល់ចុងតោះរីកតែមិនរីកតងតិចម្ដងតិចបាទឡងប៉ោកបាទធំមកគ្នាបងនេះបាទបើអញ្ចឹងទេមិនប្រែថាស្បញាប់ហ្នឹងវាខ្លោចវាអាចខ្លោចបាទបងត្រឡប់បដាទៅឃើញចុះបាទខ្ញុំសុំទួតិចបងចាបាទអាហ្នឹងគេហៅនំអីទេបងហៅនំគ្រាបនំគ្រាបបងហើយនេះហៅភូមិអីទេបងនេះហៅភូមិក្បាកោះក្បាកោះហៅវត្តសុភីនៅចាំវត្តសុភីហ៎មិនមែនវត្តទឹកវិលទេមិនមែនវត្តទឹកវិលវត្តសុភីអូវត្តសុភីទេប្រិមិត្តកន្លែងលក់ទឹកអំពៅមកកៅថែមកកៅបាទបាទបាទអូបងអ្នកស្រុកនេះទេបងខ្ញុំនៅស្រុកលោកស្អាងហ្នឹងឯងបើភូមិភូមិកោះអូបងបាទបងសូមឲ្យស្គាល់ឈ្មោះបងតិចមកឈ្មោះអីបងឈ្មោះខារីបាទអាយុម៉ាស់ដល់ថ្ងៃអាយុ52បាទបងហេតុអីបាទបងចាប់មុខរបរនំគ្រាបដែររុំនេះដែរគេមិនសូវមានអ្នកណាគេនិយមក្នុងការធ្វើអាជីវកម្មហ្នឹងហេតុអីបងចាប់យកមុខរបរហ្នឹងបងចាប់ថាពីចាំងពីដូនតាតាំងពីម៉ែឪមកគាត់ចាប់មុខរបរហ្នឹងទៅចេះចាប់តគ្នាចឹងទៅអូបាទបងចង់ថែរសារមុខនំចំណីបុរាណរបស់យើងហ្នឹងមួយហ្នឹងឲ្យបានគង់មុខយ៉ាងម៉េចដែរបងចង់ចង់ទេបងណាចាចង់តដល់កូនទៀតបាទចង់តដល់កូនទៀតបងបាទបងឲ្យបងអាយរៀបរាប់ពីវត្ថុធាតដើមតម្រំតែបងផ្សំបានមកធ្វើជានំមកអាំងនេះតើវាមានអីខ្លះធ្វើតាមតាមកលក្ខលក្ខយ៉ាងម៉េចខ្លះដែរបងនំហ្នឹងចាប់ពីដើមទីមកយើងលាងកត្រាំត្រាំហើយដល់ពេលត្រាំមកយប់ហើយដល់ចិត្តលឺស្រង់កហ្នឹងហើយយកមកដាក់ចំហុយបាទចាយកមកដាក់ចំហុយហើយបានដល់ចំហុយឆ្អិនហើយបានយើងយកទៅជន់ក្នុងក្បាលជន់យើងបាទចាជន់ហើយឲ្យសប់បាយហើយបានសប់បាយហ្នឹងហើយបានគេដាក់ស្ករដាក់ស្ករសប់ហើយបានគេបាទីក្នុងក្បាលហ្នឹងយកមកលុញទៀតបាទចាលុញហើយអញ្ចឹងបានលុញជាស្បោងហើយមូមូអញ្ចឹងទៅយើងយកទៅចាក់ក្នុងកន្ទេលបាទចាចាក់ក្នុងកន្ទេលហើយយកទៅហាលថ្ងៃហាលថ្ងៃបកបកវាម្សាមើលរៀងស្ងួតមុខមកចំហៀងបកមកចំហៀងទៀតឲ្យបានស្ងួតបានមូយកមកទុកដាក់បាទចាដាក់ទុកដាក់ហើយបានយើងបីខ្ចប់យកមកលក់អូបាទបាទយើងប្រើរយៈពេលប្រហែលថ្ងៃទេងាប់បានចូលមកមកថ្ងៃហ្នឹងតែមកថ្ងៃធ្វើតនហ្នឹងអស់ចាធ្វើតនថ្ងៃក្តៅក្តៅក្តៅម៉ោង2ដែរបានហើយអូបាទដល់ថ្ងៃក្តៅបាទបើថ្ងៃវាភ្លៀងវាអត់កើតទេអូបាទមកមកបាទហើយយើងលក់ក្នុងមួយហ្នឹងអត់សុំតោដែរ1500រៀលហើយយើងអាចយកចំណេញបានប្រហែល100ទេក្នុងមួយហ្នឹងមកមួយទេបាទ200ក្នុង200ក្នុងនំមួយហ្នឹងតម្លៃបាន200ចំណេញបាន200បងហើយក្នុងមួយថ្ងៃបងលក់បានប្រហែលនំដែរបង
បានអាទៀងដល់ថ្ងៃដល់ថ្ងៃបងប្អូនអាខាខ្ពស់ប្រផុតប្រមាណអាទៀងផុតប្រមាណបងអាទៀងផុត100អូ200អញ្ចឹងបងនោះបានេះឲ្យប្រិមិត្តបានជារបរមួយដែលគាត់បងថាតាមពិតគាត់ថាវាតាពីម៉ែពីឪមកឲ្យគាត់មិនចង់ឲ្យបាត់បងអញ្ចឹងគាត់ចេះខំបន្តហ្នឹងឥឡូវគាត់ចង់ឲ្យកូនគាត់បន្តទៅទៀតបាទនៅគេដំណែលមួយនេះបាទបាទមើលពិបាកណាស់ប្រិមិត្តនោះបានឮរៀបរាប់គាត់និយាយឥឡូវមកអង្គុយអាំងមុខភ្លើងទៀតបាទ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 មានទីជំនួយទៀតបាទបាទយ៉ាហើយចាស់ហើយគេលែងយកបាទចង់ពូដេឡេយើងហ៎ចាបាទយើងក្រុមមេគេលែងយេទេបាទតែវិញមកនេះជីវិតរបស់គាត់បាទគាត់មានសុភមង្គលប្រិយពុនគាត់ប្រិមិត្តគាត់លក់យ៉ាងដូចគាត់មកគាត់ជួយគ្នាទៅវិញទៅមកគេគិតថាក្មេងៗចំនួនក្រោយគួរតែយកសម្រាប់ទៅតាមគាត់បាទការគាត់បាទបាទបាទនេះហើយបងមិត្តបាទនៅវត្តសុភីកន្លែងទឹកអំពៅមួយថែមមួយនៅស្រុកស្អាងបាទនៅស្រុកស្អាងផ្លូវស្អាតចេះប្រិមិត្តអូលើផ្លូវស្អាតចេះនេះมันពិបាកនឹងការធ្វើដំណើរទេនេះកន្លែងនេះគាត់នៅមកទល់មុខនឹងកន្លែងលក់ទឹកអំពៅនេះបាទបាទនេះគាត់លក់នៅនឹងនេះគុណគាត់បាទបាទអរគុណប្រិមិត្តដែលខ្ញុំសូមគាត់ជម្រាបជូនប្រិមិត្តបាទពីវិធីពីការអាំងផលិតងំបាននំក្រៀបមកគឺនៅមុខភ្លើងរហូតបាទនៅមុខភ្លើងបាទពីក្រៅពីកម្ដៅថ្ងៃមកចុងបញ្ចប់នៅមុខភ្លើងដដែលបាទអញ្ចឹងក្ដៅទល់ក្ដៅរហូតបាទងំបានមួយបាទអរគុណប្រិមិត្តបាទសូមគោរពលាសូមជម្រាបលាបាទ